ថ្ងៃទី22ខែតុលាឆ្នាំ2025ការវិភាគតារាងប្រចាំថ្ងៃនៃដូ កៅទីដើរឡើងនៅតែមានថេរក្នុងស្ថានភាពស្ងប់ស្ងាត់តារាងប្រចាំថ្ងៃបង្ហាញថាយ៉ាវបានបើកនៅ45,927ដោយមានម៉ូបនៅ45,858និង Pivot 2នៅ45,935ការប្រមូលខ្លួនចិត្តនេះបង្ហាញថាទីផ្សារកំពុងស្ថិតក្នុងដំណាក់កាលស្ងប់ស្ងាត់បើសន្ទុះធ្លាក់ក្រោម Pivot 2តម្លៃអាចត្រឡប់ទៅកាន់ម៉ូប45,858តំបន់គាំទ្របន្ទាប់គឺ Curl 1នៅ45,751ដែលស្របជាមួយ Casablanca នៅ45,757បង្កើតជាកន្លងគាំទ្រដ៏រឹងមាំប៉ុន្តែបើយ៉ាវឡើងលើអបគោលដៅបន្ទាប់គឺ Curl 1នៅ47,103ខ្សែនិង Cash នៅតែបង្ហាញសញ្ញាឡើង bullish ខណៈដែលរចនាសម្ព័ន្ធដំរី Crazy កាលពីមុនត្រូវបានលុបចោលនេះបង្ហាញថាទីផ្សារកំពុងចូលទៅស្ថានភាពស្ថិរភាពថ្មីចលនាអន្តរជាតិនៅតែមានថេរភាគីទិញនៅតែមានអំណាចប៉ុន្តែត្រូវការបំបែកខ្លាំងលើ47,100ដើម្បីបញ្ជាក់នូវការឡើងបន្ទាប់ស្បែកជំនួយការវិភាគនេះគឺសម្រាប់គោលបំណងផ្ដល់ព័ត៌មានតែប៉ុណ្ណោះហើយមិនត្រូវបានចាត់ទុកជាដំបូន្មានហិរញ្ញវត្ថុទេ